ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែមករាឆ្នាំ2021ខេត្តមណ្ឌលគិរីរដ្ឋនគរីនិងខេត្តព្រះវិហារធាតអាកាសនឹងត្រជាក់នៅពេលព្រឹកជាមួយនឹងការអំពាវនាវឲ្យប្រជាពលរដ្ឋសូមប្រុងប្រយ័ត្នថែរក្សាសុខភាពចំពោះធាតអាកាសត្រជាក់ដោយស្លៀកពាក់សម្លៀកបំពាក់ឲ្យបានគ្រប់មុតដើម្បីបង្ការពីជំងឺដង្កាត់នានា នេះបញ្ជូនតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូទូនីយមដែលបានចេញផ្សាយនៅព្រឹកថ្ងៃទី17ខែមករាឆ្នាំ2021តាមរយៈសេចក្តីជូនដំណឹងនេះក្រសួងបានបញ្ជាក់ថាត្រនុងសម្ពីតខ្ពស់ពីប្រទេសចិននៅតែបន្តឥទ្ធិពលគ្របដណ្ដប់មកលើភីអេសានជាមួយនឹងខ្យល់មូសុងអេសានខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែមករាឆ្នាំ2021 តំបន់វាលទំនាបសីតុណ្ហភាពអបបរមា 2 ទៅ4ម៉ែត្រក្នុងមួយវិនាទីខេត្តមណ្ឌលគិរីរតនគិរីនិងខេត្តព្រះវិហារធាតអាកាសត្រជាក់នៅពេលព្រឹកជាមួយនឹងសីតុណ្ហភាពអបបរមា 2 ដល់ 18 ទៅ 20 អង្សាសេនៅថ្ងៃទី 20ដល់ថ្ងៃទី 21ខែមករាខេត្តមណ្ឌលគិរីសីតុណ្ហភាពអបបរមា 2 ដល់ 15 ទៅ 16 អង្សាសេរីឯតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា 2 20ទៅ 23 អង្សាសេ ហើយខ្យល់បក់មកពីទិសអេសានក្នុងល្បឿនពី 1 ទៅ 3 ម៉ែត្រក្នុងមួយវិនាទីរលកសមុទ្រមានកម្ពស់ពីកន្លះម៉ែត្រទៅ1.25ម៉ែត្របន្ថែមពីលើនេះក្រសួងធនធានទឹកនិងអូទូនីយមក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិសាស្ត្រជួបភ្នំដងរែកនិងខ្ពង់រាបភីអេសានសូមប្រុងប្រយ័ត្នថែរក្សាសុខភាពជាពូធាតអាកាសត្រជាក់ដោយស្លៀកសម្លៀកបំពាក់ ឲ្យបានគ្រប់មុតដើម្បីបង្ការពីជំងឺដង្កាត់នានាដែលអាចកើតមានឡើងជាយថាហេតុ